ទេពធីតាល្អឯកព្រះនាមតដាតកាមុននឹងចាប់និទានរឿងកំណើតរបស់នាងទេពធីតាតដាតកាអ្នកនិពន្ធសូមបញ្ជាក់ចំពោះអស់លោកអ្នកតាមដានថាក្នុងការសិក្សាទាំងឡាយនៃគម្ពីរព្រហ្មនិយមគេតែងតែប្រទះឃើញមានរឿងព្រះវិស្ណុដែលបានកាឡាខ្លួនមកជាអវតារយោនយកកំណើតជាសត្វឬជាមនុស្សដើម្បីកំចាត់សត្រូវរបស់ព្រះអង្គចំណែកអវតាររបស់ព្រះវិស្ណុទៀតសោតមានរហូតទៅដល់10អង្គហើយនៅក្នុងជីវិតនៃអវតារនីមួយៗរបស់ព្រះអង្គគឺជាមហាប្រវត្តិដ៏វែងអន្លាយឧទាហរណ៍ដូចជាខ្សែជីវិតរបស់អវតារព្រះវិស្ណុនៅក្នុងរឿងរាមាយណៈនិងរឿងមហាភេតរៈជាដើមគេឃើញព្រះអាទិទេពយានយកកំណើតជាមនុស្សបានចាប់កំណើតនៅក្នុងផ្ទៃរបស់មនុស្សហើយទ្រង់បានប្រសូតមកដូចកូនមនុស្សដទៃដែរចំណែកឯព្រះសិវៈសកម្មភាពរបស់អាទិទេពអង្គនេះច្រើនតែពុំបានប្រើជីវិតជាអវតារពលគឺព្រះអង្គទ្រង់យាងមកផ្ទាល់ដោយព្រះអង្គតែម្ដងជួនកាលទ្រង់យាងមកតែមួយអង្គឯងជួនកាលទ្រង់យាងមកជាមួយព្រះមហេសីនិងបុត្ររបស់ព្រះអង្គដើម្បីប្រទានពរឬសេចក្តីសន្តោសចំពោះយោគិនទាំងឡាយណាដែលគោរពសាសនារបស់ទ្រង់តែទោះជាយ៉ាងនេះក្តីក៏យើងនៅតែឃើញថាព្រះសិវៈទ្រង់ពុំបានលះបង់ជីវិតជាអវតារទាំងអស់នោះឡើយនៅក្នុងគម្ពីរសិវៈនិទាននៅកញ្ចៃបុរីគេប្រទះឃើញខ្សែជីវិតអវតាររបស់ព្រះសិវៈដែលទ្រង់បានយន់យកកំណើតជាមនុស្សធម្មតាហើយបានចូលទៅប្រយុទ្ធនៅក្នុងខ្សែជីវិតដ៏វែងអន្លាយដូចតទៅមហាគម្ពីរបានចាប់ផ្ដើមពីការចាប់បដិសន្ធិរបស់ទេពធីតាល្អឯកមួយព្រះអង្គព្រះនាមតដាតកាដោយចាប់និទានថាកាលក្នុងលង្វែកនៃសម័យមួយដ៏យូរលង់មានព្រះមហាក្សត្រមួយអង្គព្រះនាមមលយៈទ្វយៈទ្រង់មានព្រះអគ្គមហេសីព្រះនាមកញ្ញាទេវីដែលជាព្រះវង្សរបស់សក្យត្រកូលនាមចូឡៈគឺជាអម្បូរព្រះច័ន្ទដោយព្រះអង្គគ្មានព្រះរាជបុត្រសោះព្រះមហាក្សត្រក៏ធ្វើសក្ការៈបូជាថ្វាយដល់ទេវតាទាំងអស់តែគង់នៅឋានសួគ៌ដើម្បីសុំឲ្យពួកទេពនិករទាំងឡាយនេះចុះមកប្រទានបុត្រមួយអង្គដល់ព្រះអង្គទ្រង់បានរៀបចំពិធីហៅថាអស្វយៈមេធយាគៈដែលមានសភាពអធិកអធមក្រៃលែងមហាពិធីបូជាដែលមានក្បួនតបសេះនិងដំរីចូលរួមផងនេះត្រូវបានប្រារព្ធធ្វើឡើងអស់ចំនួន99ដងហើយក៏ប៉ុន្តែសេចក្តីបំណងរបស់ព្រះអង្គពុំបានសម្រេចសោះក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីក៏គេសង្កេតឃើញថាពិធីបូជានេះពិតជាឥតប្រយោជន៍សោះឡើយពីព្រោះនៅឯឋានសួគ៌ឯនោះវិញព្រះអិនបានរៀបចំកងទ័ពចាំជាស្រេចថានឹងប្រកាសសង្គ្រាមជាមួយផែនដីស្ដេចទេវៈទ្រង់យល់ច្រឡំថាស្ដេចមលយៈទ្វយៈរៀបចំពិធីនេះដើម្បីយកឈ្នះព្រះអង្គកាលនោះព្រះអិនទ្រង់យាងមកជាមួយនឹងពលទេវតាច្រើនកុះកដើម្បីបញ្ឈប់សកម្មភាពរបស់ស្ដេចមលយៈទ្វយៈព្រះអិនយល់ថាបើព្រះមហាក្សត្រអង្គនេះទ្រង់រៀបចំពិធីនេះតែមួយលើកទៀតនោះនឹងមានឫទ្ធិបារមីជាងទ្រង់ហើយមនុស្សទាំងឡាយនឹងចាំគ្នាឈប់គោរពព្រះអង្គដែលជាព្រះអិនទ្រាធិរាជថែមទៀតផងលុះយាងមកដល់ផែនដីហើយស្ដេចទេវៈក៏យាងទៅបង្ហាញព្រះភ័ក្រឲ្យស្ដេចអធិរាជឃើញព្រះអិនបានត្រាស់ថាមលយៈទ្វយៈពិធីដែលអ្នកបានរៀបចំធ្វើអស់ចំនួន99ដងមកហើយនេះតើអ្នកប្រាថ្នាអ្វីគ្រានោះម្ចាស់ផែនដីក៏ទូលតបថាបបិទ្ធព្រះអាទិទេពទូលព្រះបង្គំមានបំណងតែមួយគត់គឺចង់បានបុត្រម្នាក់ដ៏ប្រសើរដើម្បីតវងត្រកូលមនុស្សរបស់ទូលព្រះបង្គំដែលកំពុងតែចង់ផុតពោះទៅហើយនោះដូច្នេះសូមព្រះអង្គប្រទានបុត្រមួយព្រះអង្គដល់ទូលព្រះបង្គំផង
ព្រះអិនក្រោយទ្រង់ព្រះសណ្ដាប់នៅបន្ទូលរបស់ស្ដេចមូលយៈទ្វយៈទ្រង់ក៏កាត់សេចក្តីរីករាយឡើងវិញហើយបានត្រាស់ថាព្រះមហាក្សត្រដ៏ចម្រើនទ្រង់ពុំបានសម្រេចបំណងនោះជាដាច់ខាតបើសិនជាទ្រង់នៅតែបន្តពិធីនេះព្រោះពិធីនេះគេរៀបចំឡើងដើម្បីសូមអំណាចរដ្ឋបារមីនិងវឌ្ឍនភាពនៅក្នុងនគរបើព្រះអង្គចង់បានបុត្រសូមទ្រង់រៀបចំពិធីមួយផ្សេងទៀតពិធីក្រោយនេះនឹងធ្វើឲ្យស្ដេចមានបុត្រម្នាក់ពំខានហើយសូមទ្រង់ទទួលយកបុត្រដែលនឹងបានមកពីការបូជានេះដោយក្តីរីករាយទៅចុះពលហើយព្រះអង្គក៏រលាយរូបបាត់ទៅចំណែកឯព្រះបាទមូលយៈទ្វយៈក៏ទ្រង់រៀបចំពិធីសូមកូនតាមរិទ្ធបន្ទូលរបស់ព្រះអង្គការដែលពិធីសូមកូនកំពុងតែប្រព្រឹត្តទៅហើយនៅក្នុងខណៈដែលភ្លើងបូជាកំពុងតែឆេះខ្លាំងស្រាប់តែឃើញយុវតីអាយុ3ឆ្នាំម្នាក់ផុសចេញពីភ្លើងបូជាមកបណ្ដាលឲ្យព្រះមហាក្សត្រទ្រង់ស្រឡាំងកាំងនិងភ័យឥតឧបមាយុវតីដ៏បវរមានសដន់ដល់ទៅ3ខុសនឹងក្មេងដតីនៅលើផែនដីស្ដេចមានព្រះភ័ក្រស្រងោតស្រងាត់ព្រោះមិនបានរាជបុត្រាហើយត្រឡប់បានជារាជបុត្រីដែលមានសដន់3ទៅវិញព្រះរាជាខ្ទប់ព្រះភ័ក្រហើយបំរុងនឹងយាងចេញពីទីបូជាតែរំពេចនោះទ្រង់បានឮសំឡេងមួយពុះច្រិចអាកាសមកដល់វិញ្ញាណរបស់ទ្រង់ដែលកំពុងភាន់ភាំងនោះឲ្យមានស្មារតីឡើងវិញសំឡេងនោះបានបន្លឺថាព្រះរាជានៃវង្សត្រកូលមេនុចូលទ្រង់កំប្រួយបារម្ភចំពោះអំណោយរបស់យើងនេះឲ្យសោះសូមព្រះអង្គទទួលយុវតីនេះទុកធ្វើជារាជបុត្រីដោយក្តីរីករាយចុះហើយត្រូវដាក់ព្រះនាមព្រះរាជបុត្រីរបស់ព្រះអង្គថាតដាតកាបន្ទាប់មកទ្រង់ត្រូវលើករាជសម្បត្តិថ្វាយព្រះនាងនៅពេលដែលមានព្រះជន្មាយុចំនួន18ព្រះវស្សារាជស្ត្រីនេះនឹងទៅធ្វើជាម្ចាស់នៃពិភពលោកនៅព្រះជន្មគម្រប់20វស្សាម្យ៉ាងទៀតកាលណានាងបានជួបនឹងគូព្រេងព្រះនាងពេលនោះសដន់ទី3ដែលដុះនៅកណ្ដាលនឹងរលាយទៅវិញជាក់ជាមិនខាននៅពេលដែលសំឡេងអនាមិកបានស្ងប់ស្ងាត់ទៅព្រះរាជាក៏យាងត្រឡប់មករាជវាំងរបស់ព្រះអង្គវិញដោយព្រះទ័យសោមនស្សជាពន្លឹកជាច្រើនថ្ងៃបន្តមកទៀតព្រះអង្គបានធ្វើបុណ្យដាក់ទាននៅវត្ថុដ៏មានតម្លៃជាច្រើនដល់ពពួកព្រាហ្មណ៍ទ្រង់បានចែកអំណោយដល់និមន្តសពមុខមន្ត្រីនិងចាត់ឲ្យធ្វើបុណ្យផ្សេងផ្សេងទៀតសម្រាប់ប្រជារាស្ត្រដើម្បីឲ្យព្រះរាជបុត្រីរបស់ព្រះអង្គគង់ជានិរន្តរ៍នៅក្នុងផែនដីនេះ18ឆ្នាំកន្លងមកដោយគោរពតាមរាជបញ្ជារបស់អាទិទេពព្រះរាជាអម្បូរមេនុក៏លើករាជសម្បត្តិថ្វាយចំពោះរាជបុត្រីព្រះអង្គតាមបណ្ដាំព្រះនាងតដាតកាជាក្សត្រីដែលមានលំអដូចជាព្រះទេវីឧមាបេះបិតទ្រង់ទទួលនៅមហាបេសកកម្មពីព្រះបិតាមកដោយព្រះទ័យរីករាយនឹងក្លាហានជាទីបំផុតលោកព្រះនាងមានប្រជញ្ញបាន20វស្សាវិបត្តិចម្លែកមួយបានកើតឡើងនៅលើផែនដីព្រះនាងមានប្រតិរស័ព្ទរសល់ចង់ធ្វើសង្គ្រាមនឹងប្រតិជិតខាងរហូតព្រះមាតាបិតាខាត់លែងស្ដាប់ពេលនោះគេឃើញកងពលសេះដំរីនិងរថចម្បាំងដ៏ភ្លឺផ្លេកបានរៀបជាក្បួនតបយ៉ាងកក្រឹតកក្រែងហើយមានកម្លាំងដូចជាទឹកមហាសមុទ្រធ្វើដំណើរចូលលុកប្រទេសទាំងឡាយនៅលើផែនដីប្រទេសដែលហ៊ានចេញមុខពុះពៀទាំងអម្បាម៉ានសុទ្ធតែត្រូវទទួលរងគ្រោះបាត់បង់ជីវិតមេទ័ពនិងពលសេនាអស់គ្មានសល់ព្រះបាទមូលយៈទ្វយៈដោយទ្រង់ក្រពើមុខនឹងការសម្លាប់មនុស្សរបស់រាជបុត្រីព្រះអង្គទ្រង់ក៏ចាក់ចោលរាជនិវាសនិងព្រះមហាសីទៅធ្វើតបៈនៅក្នុងព្រៃលែងវិលត្រឡប់រហូតដល់ចូលទីបង្គត់នៅក្នុងព្រៃស្មសានតែមួយអង្គឯងគ្មាននរណាដឹងក្រៅពីពពួកទេវតាដែលនាំគ្នាដង្ហែព្រះអង្គទៅគង់នៅអាឋានសួគ៌
ចំណែកមេដានាងតដាតកានាមកញ្ញាក៏ទ្រង់វិយោគសោយសោកដោយការប្រប្រាស់និវាសព្រះស្វាមីនិងព្រះរាជបុត្រីដែលកំពុងតែសប្បាយនិងក្រសាលជាមួយជីវិតមនុស្សពីពីពីព្រះនាងតដាតកាព្រះនាងតដាតកាទ្រង់ធ្វើសង្គ្រាមប្រឡាយលោកគ្មានឈប់ឈររហូតបានទទួលជ័យជំនះនៅលើស្ដេចទាំងឡាយនៅលើផែនដីកាលនោះព្រះនាងមានបន្ទូលសួរមេតបរបស់ព្រះនាងម្នាក់ដែលមានវ័យចាស់ជាងគេថាតើនៅលើផែនដីនេះមានព្រះរាជាណាចក្រណាទៀតដែលពំទានខ្លប់ខ្លាចបារមីរបស់ព្រះនាងមេតបឈ្មោះសុមតិបានត្រាប់បង្គំទូលព្រះនាងថានៅលើផែនដីនេះនៅសល់តែរាជាណាចក្រមួយដែលមានឈ្មោះថាកៃលាសគិរីដែលពុំទាន់ទទួលស្គាល់រដ្ឋបារមីរបស់ព្រះនាងតែគេពិបាកនឹងធ្វើដំណើរទៅដល់ណាស់ដោយតាមផ្លូវមានសត្វតែអផ្សែងដែលខណ្ឌដោយអាកាសហើយមានតែទេវតាតែប៉ុណ្ណោះដែលទៅទីនោះបានក្រោយដែលទ្រង់ព្រះស្ដាប់នៅសពវិចាររបស់ទីប្រឹក្សាដកអដាមនេះហើយព្រះនាងតដាតកាក៏បានត្រាស់ថាយើងនឹងទៅទីនោះឲ្យបានយើងនឹងធ្វើផ្លូវលើអាកាសនាំកងពលសេនាទៅកាន់ដែនកៃលាសគិរីជាទីដែលមនុស្សទាំងឡាយទៅពំដល់ហើយយើងនឹងចាប់យកមេតបនៃរាជាណាចក្រនោះមកធ្វើជាទាសយើងឲ្យខានតែបាននិមិត្តពលពាក្យនេះកាលណាគេឃើញផ្លូវមួយបានកាត់ឡើងតាមបំណងរបស់ព្រះនាងភ្លៀមចំបាំងបានទុះឡើងក៏ក្រាំងទឹកក៏ក្រាំងដីកងទ័ពនាងតដាតកានិងកងទ័ពពពួកកណៈដែលមានខ្លួនជាមនុស្សក្បាលជាស្វាលោកមេទ័ពពពួកកណៈបានស្លាប់បាត់បង់ជីវិតអស់ហើយព្រះមហាក្សត្រនៃកៃលាសគិរីក៏ដាច់ចិត្តឲ្យព្រះជបុត្ររបស់ព្រះអង្គតែមួយអង្គដែលមានព្រះនាមហៅថាសាវន្ធរាយាងចុះមកទប់ទល់នឹងសត្រូវសាវន្ធរាកុមារដែលមានព្រះកេះមាសទ្រង់យាងចេញធ្វើសង្គ្រាមតែមួយអង្គឯងដែលគង់នៅលើរាជរដ្ឋទំដោយអច្ឆន័យមួយព្រះរាជកុមារដែលមានព្រះភ័ក្ត្រញញឹមជានិច្ចបានយាងសន្សំសន្សំឈ្មោះទៅរកសត្រូវហើយពីចម្ងាយគេមើលឃើញទ្រង់ហាក់បីដូចជាព្រះអាទិត្យដែលកំពុងបោព្រះរាជរដ្ឋមកជិតគេក្រោយដែលបានបញ្ឈប់ជំនីទ្រង់ស្រួលបួរហើយកុមារដ៏ក្លាហានក៏ពោលពាក្យទៅកាន់ព្រះនាងតដាតកាថាសូមស្វាគមន៍ចំពោះមហាដំណើរដ៏វែងអន្លាយរបស់ព្រះនាងកំពូលក្សត្រីនៅលើដែនដីទូលព្រះបង្គំមកនេះដើម្បីយាងព្រះក្សត្រីដ៏ប្រសើរឲ្យយាងទៅកាន់កំពូលកៃលាសគិរីដើម្បីឲ្យព្រះនាងក្រសាលនាអៃដរឋានដ៏ប្រសិទ្ធនោះព្រមទាំងប្រទាននៅអ្វីៗដែលព្រះនាងសពរិទ្ធិហរតីចង់បានផងព្រះនាងតដាតកាដោយប្រតិញញប់ញ័រខុសធម្មតានិងចាញ់កែព្រះនិតរបស់រាជកុមារក៏អន់ព្រះភ័ក្រចុះហើយត្រាស់ថាម្តេចក៏ទ្រង់យាងមកតែមួយអង្គឯងឯណាកងពលសេនារបស់ទ្រង់ដែលចាញ់មកដង្ហែយើងជាអ្នកឈ្នះសវន្តរាញញឹមហើយទូលតបថាព្រះនាងបានធ្វើឲ្យពួកគេដេកលង់លក់អស់ហើយតែសូមព្រះនាងកុំព្រួយព្រះទ័យឡើយពួកគេនឹងភ្ញាក់ឡើងវិញក្នុងពេលឥឡូវនេះដើម្បីនឹងហែព្រះនាងដ៏ប្រំប្រៃទៅកាន់កៃលាសគិរីពលហើយរាជកុមារកេសាមាសក៏លើកព្រះហត្ថចង្អុលទៅពលសេនាព្រះអង្គដែលដេកស្លាប់នៅក្នុងថ្លុកឈាមឲ្យរស់ឡើងវិញភ្លាមពេលនោះកងទ័ពសងខាងដែលបានស្លាប់ទៅហើយក៏រស់ឡើងវិញព្រមគ្នាទាំងអស់តម្រៀបជាជួរមានរាងកាយប្រដាប់ដោយសម្លៀកបំពាក់ដ៏វិចិត្រនិងអលង្ការភ្លឺរន្ទាលមេតបខាងផែនដីទាំងអស់ឆ្ងល់ហើយផិតភ័យនឹងហេតុការណ៍ដ៏ចម្លែកនេះ
បាននាំគ្នាចុះពីជំនីសពរៀងរៀងខ្លួនហើយក្រាបថ្វាយបង្គំគូសត្រូវដែលគេឃើញថាមានព្រះភ័ក្ររឹតតែល្អឡើងចំណែកព្រះនាងតដាតកាដែលមានប្រតិរំជួលជាងគេបានញប់ព្រះភ័ក្រមើលទៅរីកកុមារម្ដងទៀតព្រះនាងបានឃើញរង្វង់ព្រះអាទិត្យពត់ជុំវិញកេសាមាសរបស់គូសត្រូវព្រមទាំងព្រះភ័ក្ររបស់សវណ្ណរាដែលកំពុងផ្លាស់ពណ៌បញ្ចាំងលម្អធ្វើឲ្យព្រះនាងស្ទើរឈុតវង្វេងនឹងសម្រស់របស់ព្រះអង្គនៅពេលដែលខ្សែព្រះនេនរបស់អ្នកទាំងពីរបានទង្គិចគ្នាជាលើកទី2នេះហើយដែលសុដន់ទី3របស់រិទ្ធសត្រីតដាតកាបានរលាយបាត់ទៅពេលនោះព្រះនាងបានយាងចុះពីរាជរដ្ឋដោយអាការអៀនខ្មាស់ជាខ្លាំងទីប្រឹក្សាវិងវៃរបស់មហាក្សត្រីក៏ទូលចំពោះម្ចាស់ខ្លួនថារិទ្ធកុមារដ៏បវរនេះជាគូព្រេងរបស់ព្រះនាងហើយសូមព្រះនាងយាងចូលទៅថ្វាយបង្គំលាព្រះអង្គត្រឡប់ទៅរាជនិវាសរបស់ព្រះនាងវិញគ្រានោះសវណ្ណរាកុមារក៏យាងចុះពីរាជរដ្ឋតម្រង់មករាជក្សត្រីដ៏ប្រសើរហើយប្រកាសថាទូលព្រះបង្គំបានយាងតាមជួយព្រះនាងតាំងពីសង្គ្រាមដ៏សាហាវនៅក្រុងមធុរៈម្លេះព្រះនាងបានជាម្ចាស់នៃផែនដីហើយសូមយាងត្រឡប់ចូលព្រះនគរព្រះនាងវិញនៅថ្ងៃនេះចុះនៅថ្ងៃច័ន្ទដែលជាថ្ងៃជោគថ្ងៃជ័យនៅក្នុងគម្ពីរវេទទូលព្រះបង្គំនឹងយាងទៅស្ដីដណ្ដឹងព្រះនាងមកធ្វើជាមហេសីហើយពេលនោះព្រះនាងតដាតកាក៏ថ្វាយបង្គំលារាជកុមារសុវណ្ណរាយាងនិមន្តចូលព្រះនគរវិញយើងខ្ញុំសូមជម្រាបដល់លោកអ្នកថាសវណ្ណរាកុមារគឺជាអវតារនៃព្រះសិវៈព្រះអង្គបានយោនកំណើតជាព្រះរាជបុត្រដ៏ប្រពៃរបស់ព្រះរាជាភ្នំកៃលាសឬក៏ភ្នំហេមពាន្តដែលសព្វថ្ងៃនៅក្នុងប្រទេសឥណ្ឌាខ្សែជីវិតរបស់ព្រះអង្គនៅលើផែនដីមានលក្ខណៈជាព្រះអាទិទេពជាងអវតាររបស់ព្រះវិស្ណុហើយក្នុងមហាបេសកកម្មរបស់ទ្រង់លក្ខណៈអស្ចារ្យនេះមានសភាពប្លែកៗគួរឲ្យចង់ស្ដាប់ជាពន់ពេករាជកុមារសវណ្ណរាអវតារព្រះសិវៈទ្រង់យាងទៅនគរនាងតដាតកាដោយព្រះអង្គឯងដើម្បីស្ដីដណ្ដឹងរាជកញ្ញាដ៏បវរនេះទ្រង់បានអញ្ជើញស្ដេចទេវៈទាំងអស់ដែលគង់នៅលើឋានសួគ៌មានព្រះព្រហ្មព្រះសិវៈព្រះឥន្ទ្រព្រមទាំងពួកអេសីសមណព្រាហ្មណ៍និងស្ដេចទាំងឡាយនៅលើផែនដីឲ្យមកប្រជុំគ្នាជាកិត្តិយសនៅក្នុងពិធីអាពាហ៍ពិពាហ៍របស់ព្រះអង្គនិងព្រះនាងតដាតកាហេតុអ្វីបានជាព្រះសិវៈជាអាទិទេពរមនៅក្នុងឱកាសដ៏មហោឡារឹកនេះភ្ញៀវកិត្តិយសទាំងឡាយដែលបានធ្វើដំណើរមកពីឆ្ងាយបានចូលរួមនៅក្នុងពិធីលៀងសាយភោជមួយដែលបានរៀបចំឡើងដោយនាងកញ្ញាជាមេដាភ្ញៀវទាំងឡាយសឹងសុំឲ្យម្ចាស់អាពាហ៍ពិពាហ៍ផ្តល់នូវអាហារទិព្វដល់ខ្លួនព្រមទាំងសំងូតទឹកនៅក្នុងស្រះដែលមានផ្កាឈូកមាសសវណ្ណរាកុមារអាទិទេពក៏បានបង្ហាញភាពអស្ចារ្យដែលជប់អាហារទឹកព្រមទាំងស្រះដ៏ពិសិដ្ឋឲ្យដល់ពួកភ្ញៀវភ្លាមៗគ្រប់គ្នាតែងសប្បាយរីករាយហើយបានប្រទានពរនិងថ្វាយសេចក្តីសរសើរគ្រប់ប្រការដល់គូស្វាមីភរិយាថ្មីក៏ប៉ុន្តែអេសីដែលមានជើងខ្លានិងអេសីដែលមានខ្លួនជាពស់គឺវិយាក្របាទនិងបតញ្ញលី
បានពោលចំពោះកុមារសុវណ្ណធារាថាព្រះអង្គនឹងមិនវិលត្រឡប់ទៅកាន់ឋានរបស់ទ្រង់វិញឡើយបើសិនជាទ្រង់ពុំបានឃើញសុវណ្ណធារារួមឲ្យទ្រង់មើលនោះទេមិនតែប៉ុណ្ណោះសង្ឃអេសីទាំងពីរក៏មិនសុខចិត្តចូលទៅរួមភោជនីអាហារនាពេលថ្ងៃត្រង់ឡើយបើសិនជាគោបំណងនេះពុំបានសម្រេចលិទ្ធដូច្នេះទេវៈនិងស្ដេចទាំងឡាយនាំគ្នាឆ្ងល់ជាខ្លាំងចំពោះចំណងរបស់មនីអេសីទាំងពីរអង្គនេះក៏ប៉ុន្តែសវណ្ណធរៈបានញញឹមយ៉ាងមានន័យហើយទ្រង់ពោលថាខ្ញុំនឹងទៅរួមនៅដែនមធុរៈនៅពេលឥឡូវនេះព្រោះនៅទីកន្លែងនេះមានទីកន្លែងតូចពេកពលហើយទ្រង់ក៏យាងទៅកាន់ព្រះវិហារមួយនៅមធុរៈដែលមានទេវៈគ្រប់ព្រះអង្គក្សត្រនិងព្រាហ្មណ៍ទាំងឡាយជួនដំណើរផងនៅទីនោះខាងបោពៀទឹះគេឃើញមានបន្ទប់របាំមួយធ្វើអំពីប្រាក់បានកាត់ឡើងជាមួយនឹងអាសនៈបូជាមួយរំពេចដោយត្បូងដ៏មានតម្លៃគ្រប់ពណ៌ហាក់មិនដូចជាព្រះអាទិត្យមួយរះឡើងនៅលើមហាសាគរទឹកដោះសវណ្ណធរាកុមារទ្រង់ញញឹមដាក់មហាសីជាទីស្រឡាញ់ហើយទ្រង់ដាក់ដៃឲ្យចូលទៅអង្គុយក្បែរអាទិទេពដទៃទៀតដែលកំពុងយកចិត្តទុកដាក់ចាំមើលព្រះអង្គរួមសវណ្ណធរាកុមារបានហាមកុំឲ្យភៀវទាំងឡាយចូលទៅជិតទីលានរបាំពេកព្រោះទ្រង់យល់ថាកៅភ្នែកគេពុំអាចទប់ទល់នឹងរស្មីនៃពន្លឺទិព្វរបស់ទ្រង់បានឡើយនៅក្នុងសភាពស្ងាត់ជ្រងំកណ្ដាលចំណោមអាទិទេពនិងមនុស្សច្រើនស្រទាប់កុមារអវតារបានឡើងទៅគង់លើព្រះពន្លាប្រាក់ហើយព្រះអង្គក៏ចាប់រួមរបាំយ៉ាងចម្លែកមួយពេលនោះគេឮសូរសំឡេងតន្ត្រីទិព្វបន្លឺស្នូយ៉ាងពីរោះក្រៃលែងចំណែកឯនាដករក៏ស្រាប់តែមានពន្លឺរត់តែភ្លឺប្រៀបដូចជាព្រះអាទិត្យរាប់លានដែលបានចាប់ព្រះឡើងនៅក្នុងពេលតែមួយពេលនោះពួកសត្វទាំងឡាយបាននាំគ្នាទៅឈរក្រោយវងទេវតាដើម្បីបាំងព្រះនិតនិងពន្លឺដ៏ត្រកាលនេះពេលនោះគេសង្កេតឃើញគោឧសភរាជរបស់ព្រះវិស្ណុព្រះព្រហ្មព្រះឥន្ទ្រនិងព្រះនាងសស្វតីទ្រង់ជួបព្រះតីជាងគេទាំងអស់ទស្សនិកជនបានសង្កេតឃើញព្រះបាទស្ដាំរបស់ព្រះសេវៈជន់លើអសរៈដ៏ធំមួយឈ្មោះមលយកានដែលហាក់ដូចជាមានជីវិតរស់ឡើងវិញភាពដ៏ចម្លែកមួយដែលបានចាប់អង្រួនបេះដូងមនុស្សនិងទេវតាឲ្យញាប់ញ័រនោះគឺសវណ្ណធរាកុមារបានក្លាយទៅជាអតិទេពមួយអង្គដែលមានហត្ថា10មានព្រះសរងខ្មៅដូចនិលមានព្រះកេសាក្រហមដូចភ្លើងមានព្រះនេត្រ3គឺព្រះនេត្រកណ្ដាលបានលេចផុសចេញមកចំកណ្ដាលថ្ងាសមានគ្រឿងអលង្ការជាសត្វពស់វែកដែលមានភ្នែកភ្លឺដូចជាពេជ្របន្ទាប់មកស្នូចម្រៀងវេទមួយបានបន្លឺឡើងយ៉ាងពីរោះរណ្ដំដោយស្នូចង្ក្រងទឹកយ៉ាងរណ្ដំធ្វើឲ្យអ្នកស្ដាប់កើតការពីរោះស្ទើរអត់ទ្រាំពុំបានលុះចម្រៀងវេទបានរសាត់បាត់ទៅតន្ត្រីអតិទេពក៏បាត់សូរបន្តិចម្ដងបន្តិចម្ដងទៅដែររូបភាពអស្ចារ្យក៏រលត់បាត់ពីខ្សែចក្ខុទស្សនិកជនគ្រប់គ្រប់គ្នាគេឃើញយុវបុរសសវណ្ធរាឈរញញឹមមករកភ្ញៀវប្រៀបដូចជាផ្កាឈូកមាសមួយតោងកំពុងរីកឡើងគ្រានោះអសីវយាក្របាទនិងបតញ្ញលីស្ទុះចូលទៅរករាជកុមារអតិទេពគាត់លើកព្រះបាទរបស់ព្រះកុមារដ៏អស្ចារ្យដាក់នៅលើក្បាលក្រាបថ្វាយបង្គំជាច្រើនដងដោយព្រះភ័ក្រញញឹមជានិចកុមារអតិទេពសួរទៅកាន់ព្រាហ្មណ៍ទាំងពីរថាតើគាត់ចង់បានអ្វីទៀតអេសីទាំងពីរក៏បានឆ្លើយថាអោព្រះទេវៈដ៏កំពូលលើលោកទ្រង់ជាបិតានៃសត្វលោកនិងទេវតាយើងខ្ញុំ
គ្មានចង់បានអ្វីពីព្រះអង្គក្រៅពីសូមឲ្យទ្រង់រំរបាំនេះជានិច្ចនៅទីនេះហើយយើងខ្ញុំសូមឲ្យនរណាដែលបានឃើញព្រះអង្គរំហើយឈប់កើតនៅភពនេះតទៅទៀតពេលនោះរីកុមារអតិទេពក៏លើកព្រះហត្ថសន្តោសព្រាមតាមបែបអភ័យយមុតដើម្បីបញ្ជាក់ឲ្យទេវតានិងមនុស្សទាំងឡាយបានដឹងថាព្រះអង្គទទួលនូវសំណុំពរនេះហើយកន្តោតរៈមនុស្សទឿស៊ីពិភពលោកភីវទាំងឡាយបានអបអរសាទរចំពោះសេចក្តីសន្តោសនៃអវតារព្រះសិវៈតែបានបង្ហាញភាពអស្ចារ្យឲ្យគេឃើញគ្រប់គ្នាស្ដេចទេវៈនិងពួកព្រាហ្មណ៍បានប្រទានពរចំពោះគូស្វាមីភរិយាថ្មីព្រមទាំងថ្លែងសេចក្តីសរសើរចំពោះមហាបដិសន្ធារកិច្ចរបស់នាងតដាតកាដែលមានសភាពល្អប្រសើរជាពិសេសភឿបានសរសើរពីអាហារភោជដ៏ពោពាសដែលបានរៀបចំឡើងដោយនាងកញ្ចនាក្នុងខណៈដែលភឿកំពុងថ្លែងសេចក្តីសរសើរអំពីភាពបរិបូរណ៍ឥតខ្វះនៃភោជនីអាហារទាំងឡាយស្រីស្នំជាច្រើនអ្នកមានអាការៈជាអ្នកទទួលខុសត្រូវផ្នែកអាហារបាននាំគ្នាមកទូលព្រះនាងតដាតកាថាអាហារភោជដែលបានបំរុងទទួលភឿនោះនៅសល់ច្រើនឥតគណនាគឺគ្រាន់តែបាយនៅសល់មួយគំនរធំប៉ុនភ្នំព្រះសម័យហើយដែលគេពំដឹងថាជាយកទៅទុកនៅទីកន្លែងណាមហេសីព្រះសុវណ្ណរាកុមារអេអញខ្នានគ្នារេគិតក៏លិចងាកមករកព្រះសម័យដែលកំពុងទទួលពរពីភ្ញៀវអវតារព្រះសិវៈជ្រាបដល់រឿងសល់អាហារដ៏ច្រើនហើយតែជាហេតុធ្វើឲ្យមហេសីត្រង់ខ្វល់ព្រះតីរហូតមានភ័ក្រស្រពោននៅចំពោះមុខភ្ញៀវព្រះអង្គក៏ត្រាស់ទៅកាន់ព្រះនាងមហេសីថាទេវីតដាតកាដ៏ល្អប្រសើរតើនាងមានអាហារខ្លះទៀតសម្រាប់ម្នាក់នេះទេអ្នកបាំងខ្លោះដែលមានដៃជើងខ្លីឈ្មោះកន្តោតរៈហើយជាអ្នកបម្រើដ៏មានភក្តីដល់ទូព្រះបង្គំនេះពុំទាន់បានទទួលនឹងអាហារទិព្វរបស់ព្រះនាងទេសូមរីកសត្រីប្រទាននៅបាយមួយពំនូតដល់មនុស្សទឿនេះផងលុះលើព្រះបន្ទូលរបស់ព្រះស្វាមីហើយព្រះនាងតដាតកាក៏បញ្ជាឲ្យគេនាំគ្នាបាំងខ្លោះដ៏ចម្លែកទៅកាន់ភ្នំបាយនិងភ្នំអាហារបន្លែផ្លែឈើដែលមានចំនួនយ៉ាងច្រើនឥតគណនានោះនៅពេលដែលកន្តោតរៈដើរតម្រង់ទៅរកពំនូតបាយព្រះរាជកុមារសវណ្ណរាក៏ប្រើព្រះអគីឈ្មោះវៈតវីមុខាខនិជាភ្លើងសម្រាប់រំលាយពិភពលោកឲ្យចូលទៅសន្ធិដ្ឋនៅក្នុងពោះមនុស្សទឿដែលកំពុងចំកងខ្នងឆៃបាយនិងអាហារផ្សេងៗយ៉ាងឆ្ងាញ់អវតារព្រះសិវៈបានមានព្រះបន្ទូលទៅកាន់មហេសីព្រះអង្គទៀតថាទូព្រះបង្គំនៅមានសេនាច្រើនទៀតដែលសុទ្ធតែចង់បរិភពអាហាររបស់ព្រះនាងសូមព្រះនាងប្រុងប្រៀបរៀបចំឲ្យគេបានបរិភោគផងនៅពេលដែលសវណ្ណរាកុមារកំពុងតែមានព្រះបន្ទូលស្រាប់តែពួកស្រីស្នំជាច្រើនព្រមទាំងកងពលយោធាដែនមធរៈនាំគ្នាចូលមកទូលចំពោះមហារាជិនីរបស់ខ្លួនថាមនុស្សទឿស៊ីបាយប៉ុនភ្នំព្រះសម័យនិងផ្លែឈើដ៏ច្រើនឥតគណនានោះអស់គ្មានសល់ហើយថែមទាំងស្រែកថាខ្លួននៅពុំទាន់ឆ្អែតទៀតសូមព្រះនាងទ្រង់ជ្រាបនៅរឿងដ៏ចម្លែកនេះមហារាជិនីឆ្ងល់នឹងហេតុចម្លែកដែលកើតមានក្នុងព្រះនគររបស់ព្រះនាងហើយថែមទាំងមានព្រះតីញាប់ញ័រចំពោះអាត់កំបាំងអតិសមានរបស់ព្រះសិវៈផងព្រះនាងបានសូមឲ្យព្រះស្វាមីដោះស្រាយវិបត្តិនេះនៅគ្រានោះអវតារព្រះសិវៈបានហៅសេនាទឿរបស់ព្រះអង្គមកសួរថា
តើគេបានបរិភោគអាហារឆ្អែតស្រួលហើយឬនៅកុនតោតរៈមានមាត់ចំហមកពីនាយក្រាបថ្វាយបង្គំម្ចាស់របស់ខ្លួនដោយស្រែកយំបណ្ដើរថាទូព្រះបង្គំបានបរិភោគបាយប៉ុនភ្នំព្រះសុមែនិងអាហារផ្លែឈើជាច្រើនឥតកណនីបានអស់គ្មានសល់តែទូព្រះបង្គំនៅតែឃ្លានដដែលព្រះសេវកាឡាទ្រង់ញញឹមជាថ្មីហើយត្រាស់ថាប្រហែលជាបាយដែលអ្នកបរិភោគនោះគ្មានលាយទឹកដោះគោនោះទេបានជាពុំអាចសម្រន់នៅការស្រែកគ្នានរបស់អ្នកបានចូលអ្នកត្រឡប់ទៅទីកន្លែងដដែលវិញយើងនឹងផ្ដល់ឲ្យអ្នកនៅបាយនិងទឹកដោះគោយ៉ាងគ្រប់គ្រាន់ចូលអ្នកបន្តការបរិភោគឲ្យបានឆ្អែតឆ្អន់ចុះកន្តោតរៈដែលមានរាងកាយរឹតតែធំឡើងបានបោះជំហានមួយមួយចេញពីមុខម្ចាស់ខ្លួនតម្រង់ទៅទីកន្លែងបរិភោគអាហារជាថ្មីម្ដងទៀតផែនដីខ្លាយជាបាយដើម្បីបំណងសេនារបស់ព្រះអង្គម្នាក់នេះសវណ្ធរាក៏បញ្ជាឲ្យព្រះនាងធរណីដែលគង់នៅស្នូផែនដីនិមិត្តកាយជាបាយព្រមទាំងឲ្យព្រះនាងគង្គាយើងចុះមកភ្នួងកេសារបស់ទ្រង់ដើម្បីបង្កើតជាទន្លេ4ហូរធ្លាក់មកសិតតែទឹកដោះគូនៅមុខកុនតោតរៈផែនដីបានខ្លាយជាបាយលាយនឹងទឹកដោះគូនៃទន្លេទាំង4តាមបំណងប្រាថ្នារបស់ព្រះទេវៈត្រៃនេតកាលនោះពួកទេវៈព្រាមនិងពួកសត្វបានចោមរុំមើលការផុសផុលនៃភ្នំបាយនិងទន្លេទឹកដោះដោយអាការងឿឆ្ងល់ជាពន់ប្រមាណម្នាក់ម្នាក់ចោលភ្នែកតែលើមនុស្សទាដែលមានទំហំធំជាងស្ដេចអសុរៈហើយដែលកំពុងបញ្ចេញថ្មិញក៏កែដុំព្រះធរណីពុះកគុកទិដ្ឋភាពដ៏អស្ចារ្យមួយទៀតបានធ្វើឲ្យមនុស្សលោកនិងទេវតាញប់ញ័រជាងគេគឺកុនតោតរៈមានខ្លួនធំមហិមាបានងើបឈរឡើងផុតអាកាសដាក់តម្រង់ទៅទឹកទន្លេបឹងស្ទឹងនានាហើយបានអោនផឹកទឹកទាំងអស់នោះគ្មានសល់ពេលនោះព្រះសេវកាឡាបានសូមឲ្យព្រះនាងគង្គាបង្អល់នូវទឹកបរិសុទ្ធសម្រាប់សត្វលោកវិញម្ដងកាលបាយនឹងទឹកដោះគោរលាយបាត់រូបទៅរូបរាងពិតប្រាកដនៃទន្លេគង្គាក៏បានទម្លាក់ប្រកាយមកលើផែនដីមានសភាពជាទឹកជំនន់គួចយកភ្នំនិងដើមឈើធំធំឲ្យវិនិច្ឆ័យអន្តរាយអស់គ្មានសល់ព្រះសេវៈបានបញ្ជាឲ្យកុនតោតរៈទប់ទឹកទន្លេដ៏ស័ក្តិសិទ្ធិនេះដោយយកមាត់របស់ខ្លួនទៅទទួលហើយលេបចូលទៅក្នុងពោះបានមួយស្របក់មនុស្សទឿដ៏សម្បើមបានស្រែកទូលព្រះអាទិទេពកេសាមាសថាខ្លួនបានឆ្អែតស្កប់ស្កល់ហើយពុំអាចនឹងទទួលផ្ទុកមហាវរីអមតៈនេះបានតទៅទៀតទេលោកមនុស្សទឿបានពោលថាខ្លួនបានឆ្អែតគឺលែងឃ្លាននិងលែងស្រែកទៀតហើយពេលនោះទន្លេអមតៈក៏បានបែកជា4ហើយចាប់ហូរសន្សឹមសន្សឹមតាមទីទំនាបនៃផែនដីកន្តោតរៈដើរដួលដើរដួលហើយរលំក្រែងទៅលើព្រះធរណីព្រះសេវៈទតឃើញដូច្នោះក៏បញ្ជាឲ្យភ្នែកអាគីយាងមកស្ថិតនៅលើហត្ថារបស់ទ្រង់វិញឯកាយរបស់កន្តោតរៈក៏ប្រែជាតូចធម្មតាវិញដែររីកបំរើដោយភក្តីលោកបានដឹងខ្លួនពីការសន្លប់ហើយក៏ចូលមកថ្វាយបង្គំព្រះសេវៈគេរំផងច្រៀងផងរីឯទន្លេគង្គាដែលបែកជា4ក៏បានចែករំលែកដៃរបស់ខ្លួនមួយទៀតឲ្យហូរកាត់វិមានដ៏ពិសិដ្ឋនៃព្រះសេវៈគឺដែនមធុរៈព្រះអាទិទេពទ្រង់ដាក់ព្រះនាមដល់ដៃទន្លេនេះថាវៃកាសតាំងពីថ្ងៃនោះមករួចហើយសវណ្ធរាកុមារអាទិទេពក៏ទ្រង់ឡើងគ្រងរាជសម្បត្តិនៅដែនមធុរៈជាមួយព្រះក្សត្រីតដាតកាដែលជាព្រះមហេសីដ៏បវរដែលបានផ្ដល់នូវសេចក្តីសុខចម្រើនដល់ប្រជានិរិយ
របស់ព្រះអង្គរតតិវិរិត្រីព្រះសិវៈនិងសមុទ្រទាំង7រីកុមារសវណ្ធរានិងព្រះនាងតដាតកាគង់នៅជាសុខឥតមានមោះនៅក្នុងរាជនិវាសរបស់ព្រះអង្គពួកមហាឫសីដែលបានដឹងច្បាស់ថាព្រះអង្គជាម្ចាស់គម្ពីរវេទក៏នាំគ្នាចូលទៅសុំពរអំពីព្រះអង្គគ្រប់គ្នាពេលនោះមានឫសីជាច្រើនអ្នកបានមកសិក្សាមហាគម្ពីរផ្សេងៗនៅក្នុងសាសនារបស់ព្រះសិវៈរហូតបានទៅជាម្ចាស់នៃមនុស្សនិងធម្មជាតិពួកព្រាហ្មណ៍ទាំងនោះបានសម្រេចនូវសេចក្តីប្រាថ្នារបស់ពួកគេប្លែកៗពីគ្នាពោលគឺគេបានចេះប្រែកាឡានិមិត្តកាយជាសត្វជាយក្សជាដើមឈើឬជាខ្យល់គួចយកទឹកសមុទ្រទន្លេបឹងបួរទៅក្នុងទីដតីដែលគេចង់បានក្នុងចំណោមមហាឫសីទាំងនោះមានឫសីមួយអង្គព្រះនាមគោដំទ្រង់បានសម្រេចនូវឈានហើយបានហោះហើរទៅកាន់ឋានទេវតាដែលជាឋានប្រសិទ្ធទាំងឡាយដែលនៅក្រៅពីផែនដីទ្រង់បានយាងទៅទស្សនាឋានសួគ៌ដែលមានជីវិតឥតទុក្ខហើយដែលគេឮសូរតែសំឡេងប្រគំតន្ត្រីអមតៈសន្តំអារម្មណ៍អ្នកបរិសុទ្ធទាំងឡាយឲ្យស្គាល់អំពីសេចក្តីរីករាយឥតដាច់ក្រោយពេលបានធ្វើដំណើរដ៏សែនវែងឆ្ងាយតបក់នាមគោដំទ្រង់បានវិលត្រឡប់មកកាន់ផែនដីវិញព្រមទាំងយាងទៅកាន់ព្រះរាជវាំងកញ្ញាមិលាដែលព្រះសិវៈទ្រង់ទើបនឹងនិមិត្តថ្វាយព្រះមេដាក្មេករបស់ព្រះអង្គគង់នៅការចូលទៅដល់ហើយព្រាហ្មណ៍ដ៏ស័ក្តិសិទ្ធិបានធ្វើឲ្យស្រះដែលមានទឹកថ្លាដូចជាកញ្ចក់ល្អកកធ្វើឲ្យប្រឹក្សាទាំងឡាយដែលកំពុងនឹងបញ្ចេញផ្កាដ៏ក្រអូបឈ្ងុយឈ្ងប់គ្រប់រដូវកាលផ្លាស់ពីភាពស្រស់ញញឹមឲ្យទៅជាស្វិតស្រពូនទ្រង់បានធ្វើឲ្យខ្លងទ្វារថ្មកែវមរកតប្រាសាទព្រះអស់នឹងដួលរលំឃើញហេតុដ៏ចម្លែកនេះស្រីស្នំនិងពលសេនាដែលសុទ្ធតែមានវ័យក្មេងបាននាំគ្នារត់ទៅទូលចំពោះម្ចាស់របស់ខ្លួនព្រះនាងកញ្ចនាក្រោយបានឮព័ត៌មានដ៏ចម្លែកនេះព្រះនាងក៏យាងចេញពីព្រះរាជដំណាក់មកទតវិនិស្សកម្មដោយផ្ទាល់ព្រះអង្គកាលនោះព្រះមេដាព្រះនាងតដាតកាកាត់សេចក្តីរងវិលនៅក្នុងចិត្តហើយរំជួលព្រះហឫទ័យជាខ្លាំងព្រះនាងបានឃើញភាពមិនស្ថិតស្ថេរនៃវត្ថុទាំងឡាយដែលនៅលើផែនដីហើយខ្ទប់ព្រះភ័ក្រខ្សឹកសួលយ៉ាងខ្លាំងតែរំពេចនោះសំឡេងកណ្ដឹងមួយបានរੂនៅមុខខ្លោងទ្វារប្រាសាទដែលធ្វើឲ្យព្រះនាងភ្ញាក់ស្មារតីបាក់ភ្នែកក្រឡេកមើលទៅម្ចាស់សំឡេងដោយព្រះទ័យរឹតតែញាប់ញ័រឡើងទៀតព្រះនាងបាននិមន្តតបស់ព្រាហ្មណ៍ឲ្យចូលទៅក្នុងព្រះរាជដំណាក់ព្រមទាំងទូលសួរពីវត្តមានរបស់ទ្រង់ផងកាលនោះអេសីដ៏មានអាយុវែងបានទូលចំពោះម្ចាស់វិមានថាអោព្រះនាងដ៏ចម្រើនអើយទូលព្រះបង្គំមកទីនេះដើម្បីនឹងមើលមហាប្រាសាទដ៏វិចិត្រដែលប្រកបទៅដោយទឹកស្រះថ្លាឆ្វង់និងមានបក្សាបក្សីគ្រប់ពណ៌ដែលទំនៅលើព្រឹក្សាដ៏ខៀវខ្ចីនៃរដូវទាំង4របស់ព្រះនាងទូលបង្គំចង់ឃើញលំអនៃទេសភាពដ៏ត្រកាលនៅលើផែនដីព្រមទាំងប្រាសាទកែវដ៏ល្អជាងគេហើយមានតែមួយនៅលើលោកនេះឥឡូវនេះទូលបង្គំក៏បានឃើញនឹងភ្នែកហើយថាពាក្យដែលទេវតាទាំងឡាយពោលសរសើរនេះពុំពិតប្រាកដទេព្រោះរាជនិវាសដែលទូលព្រះបង្គំបានឃើញនៅពេលនេះមានសភាពគួរឲ្យស្រងេះស្រងោចទៅវិញអោព្រះនាងដ៏ប្រសើរទូលព្រះបង្គំមានវ័យចាស់ប៉ុណ្ណេះហើយមើលឃើញថាជីវិតនេះពុំស្ថិតស្ថេរយូរឡើយ
អ្វីអ្វីដែលទូព្រះបង្គំមានទាំងប៉ុន្មានដូចជាផ្ទះសម្បែងទ្រព្យសម្បត្តិបងប្អូនកូនចៅព្រមទាំងរូបកាយផ្ទាល់របស់ទូព្រះបង្គំមិនអាចនឹងយកជាគ្រឿងសម្រាប់ទាក់ទាញអារម្មណ៍ឲ្យទូព្រះបង្គំជាប់ចំពាក់បានទេស្ដេចមច្ចរាជដែលកំពុងតែបាក់ផ្នែកសំឡឹងមករកទូព្រះបង្គំរាល់ថ្ងៃនោះនឹងមិនប្រណីដល់ទូព្រះបង្គំឡើយទីបំផុតទូព្រះបង្គំនឹងស្លាប់រលីរូបពីលោកនេះទៅជាពុំខានព្រះនាងកញ្ជនាទេវីក្រោយដែលទ្រង់បានព្រះសណ្ដាប់នៅសពវិចាររបស់ព្រាហ្មណ៍គោដមហើយព្រះនាងក៏ទូលទៅសួរតបក្សសីទាំងស្រក់ទឹកព្រះនេត្រាថាខ្ញុំព្រះករុណាមានភ្នែកមើលអ្វីលែងឃើញមានចិត្តប្រកបដោយភាពញាប់ញ័រប្រៀបដូចកូនបក្សីធ្លាក់ពីក្នុងសំបុកមានខួរក្បាលងងឹតសូន្យសងដោយផ្សែងអវិជ្ជាខ្ញុំព្រះករុណាជាមនុស្សដែលកំពុងវង្វេងផ្លូវនៅកណ្ដាលព្រៃស្រោងម្នាក់ឯងហើយគ្មាននរណាម្នាក់មកជួយដឹកនាំឲ្យរួចពីការវង្វេងនេះបានឡើយសូមឲ្យព្រះគុណម្ចាស់មេត្តាប្រោសខ្ញុំករុណាផងថាតើខ្ញុំករុណាត្រូវធ្វើយ៉ាងណាដើម្បីឲ្យចាក់ផុតពីការកាស្លាប់បានគ្រានោះតបក្សឫស្សីដែលបានចេះចប់នៅគម្ពីរវេទបានឆ្លើយថាបបិទ្ធរិកសត្រីដ៏ចម្រើនអើយមនុស្សទាំងឡាយបានវល់វល់នៅក្នុងលោកទាំងអស់គ្មានទីបញ្ចប់សំបីឋានសួគ៌ដ៏ជាឋានប្រកបដោយសេចក្តីសុខគ្រប់ប្រការក៏ឃើញថាជាកន្លែងពុំជាពំនាក់នោះទេអាត្មានសត្វលោកតែងតែទទួលនៅទុក្ខវេទនាពុំជាចប់ឡើយព្រោះអាត្មាននេះឯងបានប្រឡាក់ដោយគ្រឿងមន្ទិលសៅមងដ៏គួរឲ្យខ្ពើមព្រះសិវៈដ៏ជាកម្ពុជាលោកទ្រង់បានរួចចាក់ផុតពីសេចក្តីសុខសោកសៅមងទាំងនេះព្រោះបានជម្រះព្រះកាយដោយទឹកទន្លេគង្គាមហាវរីទឹកនេះដំបូងគង់នៅឯឋានសួគ៌ដ៏ឆ្ងាយនៃឋានសួគ៌តែដោយទុក្ខកិរិយាដ៏តឹងរឹងរបស់ព្រះអង្គទៅលើរាងកាយទឹកទន្លេនេះក៏ចុះពីឋានដ៏ប្រសិទ្ធមកលាងសម្អាតកិលេសនិងគ្រឿងកខ្វក់របស់អាត្មានព្រមទាំងកម្មរបស់ព្រះអង្គអស់គ្មានសល់រហូតទាល់តែទ្រង់បានចាក់ផុតពីការកកើតស្លាប់តាំងពីថ្ងៃនេះមកព្រះសិវៈទ្រង់ពុំបានរក្សាទឹកបរិសុទ្ធនេះទុកសម្រាប់តែព្រះអង្គម្នាក់តែប៉ុណ្ណោះទេតែទ្រង់បានចែករំលែកទឹកអមតៈនេះដល់មនុស្សនិងទេវតាព្រមទាំងសត្វទាំងឡាយឲ្យលាងសម្អាតកាយនិងអាត្មារបស់ខ្លួនគ្រប់គ្រប់គ្នាផងក៏ប៉ុន្តែរាជិនីដ៏ប្រសើរអើយការលាងសម្អាតអាត្មានិងកាយពុំមែនមានសភាពដូចជាការងូតទឹកកំសាន្តនោះទេវាគឺជាទេរណកម្មទាំង3ដែលមាននៅក្នុងគម្ពីរវេទគឺទី1ទេរណកម្មធ្វើដោយចិត្តទី2ទេរណកម្មធ្វើដោយពាក្យសម្ដីនិងការព្យាយាមសូត្រធម៌ឥតដាច់ជាដើមទី3ទេរណកម្មធ្វើដោយរូបកាយនៅក្នុងចំណោមទេរណកម្មទាំង3ប្រភេទនេះគូព្រះនាងជ្រើសរើសយកទេរណកម្មទី3ដែលស្រួលជាងគេគឺត្រូវដើរស្វែងរកទឹកស្ទឹងឬបឹងណាដែលជាទីពិសិដ្ឋបើពុំនោះសោតត្រូវព្រះនាងយាងទៅស្រង់ព្រះកាយនៅក្នុងទឹកសមុទ្រព្រោះសមុទ្រជាព្រំមន្ទនៃស្ទឹងបឹងទាំងឡាយដែលហូរកាត់ផែនដីគ្មានថ្ងៃនឹងរីងស្ងួតហួតហែងទៅវិញនោះឡើយសូមព្រះនាងប្រារព្ធនៅពិធីនេះឲ្យបានឆាប់កុំបីឲ្យជារៀបជាធិមកយាយីព្រះកាយរបស់ព្រះនាងហើយសូមឲ្យសេចក្តីបំណងរបស់ព្រះនាងបានសម្រេចទៅចុះពលចប់ព្រាហ្មណ៍ដ៏អស្ចារ្យក៏លាម្ចាស់វិមានត្រឡប់ទៅអាស្រមរបស់ខ្លួនវិញភ្លាមក្រោយព្រាហ្មណ៍គោដមចេញផុតទៅប្រាសាទកែវទឹកស្រះនិងសួនអូឈានក៏មានជីវិតយ៉ាងប្រណិតដូចជាធម្មតាវិញកាលនោះព្រះនាងកញ្ជនាទេវីបានយាងទៅប្រាសាទរាជបុត្រីព្រមទាំងបានថ្លែងបញ្ជាក់អំពីសេចក្តីបំណងដ៏មោះមុតរបស់ព្រះនាងនៅក្នុងការមុជទឹកលាងបាបតាមបណ្ដាំរបស់គោដមព្រាបព្រះរាជធីតាល្អឯកក៏យកសេចក្តីនេះទៅទូលចំពោះព្រះស្វាមី
ព្រះរាជកុមារសវណ្ធរាទ្រង់មានសេចក្តីរីករាយនិងមហាបញ្ញកម្មនៃនាងកញ្ចនាក៏ទ្រង់ហៅសមុទ្រទាំង7នៅក្នុងឋានសួគ៌ដែលមានពណ៌ខុសៗគ្នាឲ្យយាងចុះមកដើម្បីថ្វាយព្រះមេដារបស់ព្រះអង្គទ្រង់លៀងបាបកាលនោះគេឃើញពន្លឺ7ពណ៌បានធ្លាក់ចុះមកលើផ្ទៃទឹកស្ទឹងមួយនៅក្រុងមធុរៈមហាសាគរអន្តរពណ៌មានសភាពដូចជាអន្ធនូចុះមកលេងទឹកបណ្ដាលឲ្យបង្កើតជាសូរស័ព្ទត្រហឹងអឹងអាប់ប្រកបដោយផ្គរនិងរន្ទះគ្មានដាច់សូរមនុស្សទាំងឡាយដែលពុំដឹងហេតុពិតក៏ស្មានថាជាទឹកជំនន់លិចពិភពលោកហើយនាំគ្នាផិតភ័យជ្រួលច្របល់រឹបរឹតពាសពេញផ្ទៃនគរព្រះសិវៈទ្រង់ឃើញអានុភាពនៃសមុទ្រទាំង7បង្កើតរលកបោកបក់មកលើច្រាំងខ្លាំងពេកទ្រង់ក៏ដោះខ្សែកពស់វែកស្រកាមាសបោះទៅលើផ្ទៃទឹកពស់វែកដ៏អស្ចារ្យក្រោយពេលដែលបានធ្លាក់ចូលទៅក្នុងទឹកក៏បង្កើតជាពស់រាប់សែនកោដទប់រលកដែលនឹងកំពុងបន្លឺសំឡេងដ៏ខ្លាំងក្លាឲ្យស្ងប់ស្ងាត់មួយរំពេចពេលនោះទេវតានិងឥសីជាច្រើនបានចូលរួមនៅក្នុងពិធីងូតទឹកទន្លេដ៏ស័ក្តិសិទ្ធិនេះព្រះនាងកញ្ចនាទេវីបានសួរទៅពួកព្រាហ្មណ៍ទាំងអស់ថាតើព្រះនាងត្រូវចុះស្រង់ទឹកទន្លេនេះតាមរបៀបណាពេលនោះព្រាហ្មណ៍កោដំដែលនៅមិនឆ្ងាយប៉ុន្មានពីព្រះសុវណ្ណធរាបានទូលព្រះនាងថាធម្មតាអ្នកងូតទឹកលាងបាបដែលមានភេទជាស្ត្រីត្រូវកាន់ដៃប្តីឬកូនប្រុសរបស់ខ្លួនចុះទៅក្នុងទឹកបាបពុំនោះគេត្រូវកាន់កន្ទុយកូនគូព្រះនាងកញ្ចនាទ្រង់ឆ្លើយទៅព្រាហ្មណ៍វិញថាខ្ញុំគ្មានព្រះរាជបុត្រសោះហើយបំណែកព្រះស្វាមីរបស់ខ្ញុំក៏ទ្រង់ចូលទីវង្គតទៅហើយដែរតើឲ្យខ្ញុំព្រះករុណាកាន់កន្ទុយកូនគូឬដោយម្តេចពេលនោះសវណ្ណធរាកុមារក៏មានព្រះបន្ទូលថាក្រៅពីគូនិន្ទៈគូទាំងឡាយសុទ្ធសឹងប្រឡាក់ដោយគ្រឿងសៅហ្មងព្រោះសត្វទាំងនោះបានកើតមកពីពោះមេរបស់ខ្លួនដូច្នេះសូមព្រះពាយទៅយាងព្រះមលយៈទ្វយៈពីឋានសួគ៌មកជាបន្ទាន់មលយៈទ្វយៈចុះពីឋានសួគ៌ក្រំតែលើបន្ទូលព្រះសិវៈដូច្នោះទេវៈមួយអង្គដែលគង់បំបាំងកាយក្បែរព្រះនាងកញ្ចនាជាយូរមកហើយក៏បានបង្ហាញរូបដល់ព្រះរាជកុមារហើយក្រាបបង្គំទូលចំពោះព្រះអង្គព្រមទាំងទូលថាទូលព្រះបង្គំបានចុះពីឋានសួគ៌មកមុននេះបន្តិចដើម្បីបំពេញបំណងព្រះរាជទេវីទូលព្រះបង្គំមានសេចក្តីត្រេកអរជាពន់ពេកដោយលឺព្រះអង្គព្រះរាជទានសេចក្តីសន្តោសដល់មហាសីទូលបង្គំទូលបង្គំនឹងបំពេញបំណងព្រះនាងនៅក្នុងពេលឥឡូវនេះហើយព្រះទេវីកញ្ចនានៅពេលបានជួបព្រះស្វាមីព្រះនាងហើយរាជសត្រីក៏ទ្រង់ពិលៀបសោយសោកយ៉ាងខ្លាំងពេលនោះព្រះអន្ទ្រាធរាជមលយៈទ្វយៈក៏កាន់ព្រះហោះមហាសីព្រះអង្គចុះទៅក្នុងទឹកនិមិត្តក្រំស្នូកំពីវេតដែលពួកព្រាហ្មណ៍ទាំងឡាយនាំគ្នាសូត្រថ្វាយព្រះអង្គព្រះនាងកង្គាមេដានៃសត្វលោកក៏បានយាងមកប្រទានសេចក្តីសន្តោសចំពោះព្រះនាងកញ្ចនាដែរព្រះនាងបានលាងសម្អាតកាយឲ្យព្រះនាងកញ្ចនាស្អាតបរិសុទ្ធជាមុនសិនដើម្បីពន្លឺទឹកដែលយាងមកពីសមុទ្រស
សួរទាំង7រៀបចំពលឺថ្វាយព្រះនាងជាក្រោយលុះព្រាមសូត្រគម្ពីរវេទចប់ហើយគេឃើញព្រះឥន្ទ្រាធិរាជចាប់កាន់ព្រះហស្តមហេសីរបស់ទ្រង់ហោះឡើងទៅលើអាកាសបាត់ទៅពលឺអន្ធនុក៏ចាក់ចេញពីផ្ទៃទន្លេចំណែកឯពុះវេទស្រកាមាសក៏បានមកស្ថិតនៅលើព្រះសរុងរបស់ព្រះសិវៈវិញគឺនៅក្នុងពិធីងូតទឹករបស់ព្រះនាងកញ្ចនានេះហើយដែលមនុស្សនិងទេវតាបានឃើញព្រះរូបពិតប្រកបរបស់សវណ្ធរាគឺជាអាទិទេពសិវៈដែលមានព្រះកេសាក្រហមដូចរងើកភ្លើងមានព្រះហស្ថ4ចាប់កាន់អាវុធផ្ទាល់របស់ព្រះអង្គគឺលំពែងត្រីសូរកំសៀវពួចធ្វើពីលលាក្បាលមនុស្សខ្យងសាំងនិងមរឹកព្រះហស្ថទី4របស់ព្រះសិវៈបានផ្លាស់ប្ដូរជានិច្ចនៅវត្ថុដែលទ្រង់ចាប់កាន់ជួនកាលគេឃើញព្រះអគីជួនកាលផែនដីជួនកាលសត្វមរឹកហើយជួនកាលទ្រង់ទុកឲ្យនៅទទេសម្រាប់សម្ដែងអភ័យមុតដល់ទីពីនេះគេឃើញព្រះសិវៈមានព្រះនេត្រទី3ដែលបញ្ឈរចំកណ្ដាលថ្ងៃទ្រង់មានព្រះកេសាពណ៌មាសបួងជាភ្នួងយ៉ាងល្អវិចិត្រដែលព្រះអង្គតែងផ្ទុកនៅកណ្ដាលព្រះភ្នួងនៅចំណិតខែដ៏ល្អនៅចិត្តចំណិតព្រះច័ន្ទព្រះសិវៈទ្រង់លាក់ទុកនៅព្រះកេសាព្រះអង្គគឺព្រះនាងគង្គាដ៏ប្រំប្រៃដែលតែងតែខ្ជាក់ទឹកអមរិតមកលើផែនដីគ្មានដាច់លុះព្រះនាងកញ្ចនាយាងបាត់ទៅក្នុងលំហអាកាសហើយរូបភាពពិតប្រាកដនៃព្រះសិវៈក៏រលាយបាត់ទៅដែរនៅសល់តែសវណ្ធរាកុមារដែលកំពុងតែញញឹមយ៉ាងមានន័យទៅរកសត្វលោកទាំងឡាយមនុស្សម្នាទាំងឡាយគ្រប់ស្រទាប់វណ្ណៈចាប់តាំងពីរាជប្រជាព្រាមនិងសត្វបាននាំគ្នាទៅងូតទឹកលាងជម្រះកាយនៅក្នុងទន្លេគង្គានៅដែនមធុរៈដើម្បីកម្ចាត់បងនៅគ្រឿងមន្ទិលសៅមងទាំងឡាយព្រមទាំងបាបកម្មដែលរំពាត់ប្រលឹងអាត្មានគេឲ្យជ្រះស្រឡះពីវិវដ្ឋសង្សារនេះចំណែកឯព្រះនាងតដាតកាទ្រង់មានព្រះទ័យសោមនស្សពន់ប្រមាណដោយឃើញព្រះមេដារបស់ព្រះនាងបានឡើងទៅឋានសួគ៌ទាំងរស់តែព្រះនាងមានភ័ក្រស្រពប់ស្រពូនឡើងវិញភ្លាមរហូតស្រក់ទឹកព្រះនេត្រព្រោះព្រះនាងបានប្រោតប្រាសមេដាជាទីស្រឡាញ់ហើយកំព្រាតែមួយអង្គនៅលើផែនដីព្រះរាជកុមារសវណ្ធរាទ្រង់យល់ព្រះទ័យមហេសីព្រះអង្គក៏ងើយព្រះភ័ក្រមើលទៅលើមេឃពេលនោះគេឃើញរាជរថមាសមួយដ៏ល្អវិចិត្រប្រកបដោយរស្មីភ្លឺផ្លេកហោះពីលើអាកាសតម្រង់មករកព្រះនាងមនុស្សទាំងឡាយងូតទឹកបណ្ដើរនាំគ្នាក្រឡេកមើលទៅហេតុដ៏អស្ចារ្យនេះបណ្ដើរម្នាក់ម្នាក់សុទ្ធសឹងតែហាត់ប្រណមចំពោះវត្ថុស័ក្តិសិទ្ធិដែលនាំឲ្យគេសោយផងយំផងព្រះសិវៈកាលាព្រះកាយព្រះអង្គក៏ឡើងគង់លើរាជរថមាសដោយនាំទាំងមហេសីព្រះអង្គទៅជាមួយផងពេលនោះអាចិន័យទាំង7ដែលមានរោមសដូចសំឡីបានទាញរាជរថសុវណ្ណឲ្យអណ្ដែតទៅលើអាកាសវិញមុននឹងកប់បាត់នៅក្នុងលំហមេឃរដ្ឋដ៏អស្ចារ្យបានប្រទះសិនដែនមធុរៈ3ជុំក្រំដំណក់ព្រះភិរុនដែលស្រក់ចុះមកសុទ្ធតែជាបុប្ផាពណ៌ភ្លឺផ្លេកជាមួយគ្នានោះគេឮសូរសំឡេងតន្ត្រីប្រគំឡើងយ៉ាងពិរោះដើម្បីជូនដំណើរព្រះអាទិទេពសិវៈនិងព្រះនាងទេពធីតាល្អឯកទៅកាន់វិមានអមតៈការចាប់បដិសន្ធិរបស់ឧក្របណិយកុមារ
បុត្រព្រះសិវៈព្រះសិវៈកាឡាបាននាំព្រះមហាសីព្រះអង្គក្រសាលនៅក្នុងពិភពនានានៃឋានសួគ៌ទ្រង់បាននាំព្រះនាងឲ្យយាងទៅថ្វាយបង្គំព្រះមេដាបេដាដែលគង់នៅក្នុងប្រាសាទនេះនៃឋានព្រះឥន្ទបន្ទាប់មកទ្រង់នាំព្រះនាងឲ្យទៅទតប្រាសាទអណ្ដែតនៅក្នុងឋានព្រះព្រំព្រះនាងទតឃើញព្រះទេវៈចតុភៈដែលមានពណ៌និងពន្លឺខុសពីទេវៈដទៃដែលព្រះនាងបានប្រទះឃើញក្រោយមកព្រះសិវៈនាំព្រះមហាសីព្រះអង្គឲ្យយាងទៅកាន់សមុទ្រទឹកដោះដ៏ល្វឹងល្វើយគ្មានកោះត្រើយដែលនៅទីនោះព្រះនាងតដាតការាជសត្រីដ៏បវរទ្រង់ភ្ញាក់និងមហាអរុងកស័ព្ទដ៏សម្បើមមួយរបស់ព្រះវិស្ណុព្រះនាងទតឃើញព្រះអាទិទេពកងចក្រផ្ទុំនៅលើបល្ល័ង្កនេកាជដែលគ្របដណ្ដប់ដោយក្បាលពស់ទាំង7ព្រះសិវៈមានបន្ទូលទៅមហាសីព្រះអង្គថាគេពិបាកនឹងទតឃើញព្រះសិវៈផ្ទុំណាស់ព្រះអង្គតែងតែទម្រាបព្រះកាយពាក់កណ្ដាលទៅលើបល្ល័ង្កអនន្តហើយផ្ទុំឥតមានឈប់ឈរប្រៀបបាននឹងដង្ហើមដែលដកចេញចូលនៅក្នុងរាងកាយមនុស្សនេះជាមហាកិត្តិយសយ៉ាងខ្ពស់ប្រសើរបំផុតដែលអតិទេពកងចក្របានបង្ហាញនៅមាយារបស់ព្រះអង្គឲ្យព្រះនាងឃើញព្រះនាងតដាតការំភើបព្រះហឫទ័យឥតឧបមាដែលបានទស្សនាភាពដ៏មហស្ចារ្យនេះព្រះនាងបានសុំឲ្យព្រះស្វាមីអនុញ្ញាតដល់ព្រះនាងដើម្បីងាកមើលទិដ្ឋភាពចម្លែកនេះម្ដងទៀតព្រះសិវៈញញឹមហើយទ្រង់សរសើរព្រះនាងតដាតការដែលប្រកបដោយព្រះបញ្ញាវៀងវៃចេះធ្វើសំណុំពរលើការហាមឃាត់ដែលព្រះអង្គហៀបនឹងពោលទៅកាន់ព្រះនាងលោកបានសេចក្តីអនុញ្ញាតពីព្រះស្វាមីហើយព្រះនាងក៏ងាកទៅក្រោយដើម្បីមើលរូបភាពដ៏សម្បើមនៃព្រះវិស្ណុព្រះនាងបានទតឃើញបល្ល័ង្កនិអានន្តនិងព្រះវិស្ណុលិចសន្សឹមសន្សឹមចូលទៅក្នុងសមុទ្រទឹកដោះដោយចោលពន្លឺដោយព្រះអាទិត្យទាំង7ក្រោយមកព្រះនាងទតឃើញសមុទ្រទឹកដោះហាក់ហូរចូលទៅក្នុងព្រះកាយព្រះវិស្ណុវិញអស់ចំណែកឯរូបភាពដ៏មហស្ចារ្យនៃព្រះអាទិទេពកងចក្រក៏រលាយទៅជាអាកាសគឺពិភពដែលគ្មានអ្វីទាំងអស់ដោយព្រះតេជសោមនស្សចំពោះមហាដំណើរដ៏ចម្លែកនេះព្រះនាងតដាតកាក៏ទូលសូមឲ្យព្រះស្វាមីយាងទៅគង់នៅលើផែនដីវិញដើម្បីបន្តព្រះរាជវង្សមនុរបស់ព្រះនាងកាលនោះព្រះអាទិទេពត្រីនេតព្រះអង្គបានប្រទាននៅរាជបុត្រមួយព្រះអង្គដល់ព្រះនាងតដាតកាដោយកម្លាំងនៃវេទព្រះរាជបុត្រដ៏បវរមួយអង្គក៏បានប្រសូតមកពីផ្ទៃនៃរាជសត្រីដោយពំបាច់ទ្រង់គွာឬទទួលនៃការឈឺចាប់អ្វីបន្តិចសោះរាជបុត្រដ៏ប្រពៃនោះព្រះសវណ្ណរាបានដាក់ព្រះនាមថាឧក្របានយៈកុមារកាព្រិកុមារដ៏មានបុណ្យបានប្រសូតមកហើយគេឃើញហេតុអស្ចារ្យជាច្រើនកើតឡើងមនុស្សបានមើលឃើញទេពតាប្រគំតន្ត្រីនៅក្នុងឋានសួគ៌ព្រឹក្សាទាំង5នៃឋានប្រសិទ្ធបានជំរុះស្លឹកមាសរបស់ខ្លួនមកថ្វាយពរព្រិកុមារភ្ញៀវទាំងឡាយគឺស្ដេចទេវៈមានព្រះព្រំព្រះអិនជាដើមព្រមទាំងអេសីគ្រប់ភ្នំបានយាងមកជួយប្រសិទ្ធពរនិងឲ្យទំនាយដល់កុមារតូចនេះទីក្រុងមធុរៈទាំងមូលកាត់សេចក្តីរីករាយរកទីបំផុតគ្មានដើម្បីឲ្យសមនឹងមហាកិត្តិយសនេះព្រះសិវៈក៏ជប់លំពែងត្រីសូរមួយកងចក្រមួយនិងផ្កាមួយបាច់ថ្វាយដល់ព្រះរាជបុត្ររបស់ព្រះអង្គលោកកុមារដ៏ក្លាហានព្រះជន្មបាន16ព្រះវស្សាព្រះអាទិទេពត្រីនេតបានយាងទៅកល្យាណបុរីដើម្បីពន្យល់សពដល់មហាក្សត្រវង្សត្រកូលសូរិយាព្រះនាមសោមាសេខរៈឲ្យព្រះរាជាព្រះអង្គនេះលើករាជបុត្រីដ៏បវររបស់ទ្រង់ព្រះនាមកន្ទីមេទីថ្វាយចំពោះព្រះរាជបុត្រឧក្របានយៈ